ខ្នាយកោងអសរស៊ីហើយដុសម្រះដុសនាងពួនដោយកន្លះលេខទូរស័ព្ទរបស់លោកគ្រូមាន Telegram ប្រព័ន្ធ Smart 098 496 498 YouTube របស់លោកគ្រូជាអក្សរអង់គ្លេសឈ្មោះតាចតុមុខ Facebook Page របស់លោកគ្រូឈ្មោះទោះទាយនិងជាវត្ថុជំនឿស័ក្តិសិទ្ធិសូមបងប្អូនជួយចុច Subscribe Channel លោកគ្រូនិងចុច Like Page ម្នាក់មួយផងសូមអរគុណបាទជំរាបសួរបងប្អូនគុណសិស្សទាំងអស់គ្នាព្រមទាំងអ្នកគោរពស្រឡាញ់វត្ថុស័ក្តិសិទ្ធិក្នុងជំនឿខ្មែរថ្ងៃនេះលោកគ្រូសូមចែករំលែកបងប្អូនមើលកំសាន្តនៅខ្នាយមួយគូបងប្អូនណាកោងស្អាតដូចអក្សរ C អញ្ចឹងហើយចំណុចពិសេសនេះបាទគឺសាច់ចាប់ផ្ដើមមានឡើងម្រះឡើងក្របបាទដូចនឹងពួនអញ្ចឹងបងប្អូនណាបាទដុំនេះមិនមែនលោកគ្រូបិទទេណាបាទធម្មជាតិប្រកបណាបាទហើយតាន់បាទនិយាយប៉ុណ្ណេះមិនតបានអឺវាស់ស្ទង់សាកផងណាតែមើលទៅសាច់ប្រហែលជាគៀកដល់ឡើងតាន់ហើយបាទហើយសាច់របស់គាត់បែបហ្នឹងបងប្អូនមើលទៅនេះចឹងបងប្អូនមាននិស័យគោរពថែរក្សាតាក់ទងមកលោកគ្រូបានណាបាទនេះឡើងក្តាំងហ្មងបងប្អូនបងប្អូនខ្ញុំថែព្រេងប្រសិទ្ធិគោរពថែរក្សាយូរទៀតអាចដុសថែមទៀតបាទហើយរបស់សុតរបស់ស៊ីនធានាជូនជាវពីលោកគ្រូទៅដឹងហើយបាទលេខទូរស័ព្ទលោកគ្រូលើវីដេអូនេះស្រាប់ហើយបងប្អូនណាលេខ Telegram ប្រព័ន្ធ Smart 098 496 498 YouTube លោកគ្រូឈ្មោះអក្សរអង់គ្លេសតាចតុមុខបាទ Facebook លោកគ្រូឈ្មោះទោះទាយនិងជាវត្ថុជំនឿស័ក្តិសិទ្ធិបាទបងប្អូនជួយចុច like page ជួយចុច subscribe ផងហើយ TikTok លោកគ្រូក៏ដូចគ្នាបងប្អូនជួយចុចបាទshare copy link YouTube TikTok លោកគ្រូផងហើយខ្នាតបងប្អូនមើលលឿនហ្នឹងទៅបាទបាន10សង់ទីម៉ែត្រជាង10ឬ11ណាបាទហើយខ្នាតនេះគឺមិនធំពេកមិនទូចពេកបងប្អូនអាចដាក់បតោនៅកណ្ដាលនេះបានទៀតឧទាហរណ៍ថាបងប្អូនមានព្រះអង្គឧទាហរណ៍ថាលោកគ្រូដាក់ព្រះអង្គសីវលីមកអង្គចាបាទនេះណាបងប្អូនអាចដាក់បែបនេះបានទៀតណាហ្នឹងហើយចង់បងប្អូនគោរពថែរក្សាមានឧបនិស្ស័យតាក់ទងសាកសួរលោកគ្រូបានបាទក្រៅពីជាវខ្នាយលោកគ្រូក៏មានជាវចម្លាក់ភ្លោកចម្លាក់ព្រះចកងខ្លាកញ្ចក់ខ្លាបាទរបស់សុទ្ធរបស់ស៊ីនទទួលកំងឆ្លាក់កំងស្រោបជាពិសេសទទួលមើលជោគយតារិស័យបងប្អូនផងដែរណាតាមទូរស័ព្ទដៃទាំងក្នុងប្រទេសនិងក្រៅប្រទេសបងប្អូនដែលមានបញ្ហាជីវិតគូសកលប្តីប្រពន្ធមិនចុះសម្រុងគ្នាឆ្លោះបាក់បែករកម្មរកោសឬក៏មានបញ្ហាជីវិតផ្សេងទៀតមុខរបររស៊ីមិនកាក់កបរកបានមិនសល់រកបានឈឺរកបានមិនដកទ្របសំពីបនតូចណាបងប្អូនបញ្ហាសុខភាពឧស្សាហ៍ឈឺជាប្រចាំការងារគេចំណានឈ្នានេះលក់ដូរគេបិទបាំងបាទយើងឆែកមើលរិស័យយើងបានប្រយោជន៍ច្រើនបងប្អូនបញ្ហាមួយចំនួនមិនទាន់កើតយើងការពារខ្លួនបញ្ហាដែលកើតឡើងហើយនៅស្រាលស្រាលយើងស្រួលកែស្រួលដោះបញ្ហាខ្លះទុកយូរវាអាចកាន់តែដុនដាបណាបាទបើគ្រូគេខ្លាំងអំពើគេខ្លាំងគេអាចដល់បាត់បង់ជីវិតឬឲ្យយើងវិនាសអន្តរាយបាក់បែកគ្នាបានបាទពួកអំពើមុនខ្មៅនេះគេអាចប៉ះពាល់យើងបានណាបងប្អូនបាទអញ្ចឹងយើងធម្មតាយើងសំតែសុកទៅប៉ុន្តែពេលខ្លះការប្រកួតប្រជែងម្ចាស់កម្មពៀនៅក្នុងវត្តសង្សារវាមិនទៀងទេអញ្ចឹងការដែលយើងមានវត្ថុស័ក្តិសិទ្ធិការដែលយើងស្វះស្វែងរកអ្នកដែលគេចេះដូចមិនខុសជាយើងឈឺយើងទៅរកដុកទ័រអញ្ចឹងណាបងប្អូនបាទយើងមិនទៅចេះគ្រប់ជំនាញអីជាងការយើងជំនាញធ្វើឡានធ្វើម៉ូតូបាទយើងទៅចេះគ្រឿងពេទ្យទៅអីដល់ពេលពេទ្យខូចឡានខូចម៉ូតូក៏មករកជាងដូចគ្នាជំនាញមនុស្សយើងវាខុសៗគ្នាបាទអញ្ចឹងវារស់នៅក្នុងសង្គមពឹងគ្នាទៅវិញទៅមកទៅតាមជំនាញហ្នឹងបាទនិយាយនេះក៏ប្រទានបទបន្តិចតែលោកគ្រូចង់ឲ្យដឹងថាការមើលរាសីវាមានប្រយោជន៍អញ្ចឹងហើយការជឿជាក់ណាជឿជាក់លើគោរពវត្ថុស័ក្តិសិទ្ធិហ្នឹងក៏មិនមែនថាអត់ប្រយោជន៍ទេបងប្អូនណាបុរាណយើងលោកមានជំនឿយូរហើយរបស់អស់នេះបាទសិតសឹងតែរបស់ដែលដូនតាយើងគោរពមានចាត់ទុកថាជារបស់ដែលការគោរពថែរក្សាទៅខ្លាំងពូកែបាទដោយសារអីបងប្អូនបាទអង្គញៀនដែលគាត់គោរពផងឬក៏គ្រូបាធ្យាយឬក៏អ្នកដែលថែរក្សាគាត់ផងគូផ្សំនឹងគាត់ជាអ្នកសច្ចវាចាមានសិល5ជាប្រចាំបាទឧស្សាហ៍ធ្វើបុណ្យធ្វើទានចឹងមិនលោកគ្រូច្រើននិយាយថាការវត្ថុស័ក្តិសិទ្ធិពាក្យសច្ចៈនឹងការធ្វើបុណ្យធ្វើទានកុំប៉ះពាល់ប្តីប្រពន្ធគេបងប្អូនណាហើយបើអាចកាន់សិល5នឹងបានតែម្ដងកាន់ពិសេសបាទដើម្បីចម្រើនសិរីសួស្តីចម្រើនបុណ្យយើងផងកាត់បន្ថយនៅអកុសលកម្មនិងចម្រើនវត្ថុស័ក្តិសិទ្ធិរបស់យើងផងណាហ្នឹងហើយបងប្អូនចាំបងប្អូនមាននិស័យតាក់ទងមកលោកគ្រូបានណាលេខទូរស័ព្ទរបស់លោកគ្រូមាន Telegram ប្រព័ន្ធ Smart 098 496 498 YouTube របស់លោកគ្រូជាអក្សរអង់គ្លេសឈ្មោះតាចតុមុខ Facebook Page របស់លោកគ្រូឈ្មោះទោះទាយនិងជាវត្ថុជំនឿស័ក្តិសិទ្ធិសូមបងប្អូនជួយចុច Subscribe Channel លោកគ្រូនិងចុច Like Page ម្នាក់មួយផងសូមអរគុណ។